នីគាំទ្រមាន119ឬ119សូមអរគុណយើងសេចក្តីសម្រាប់សម្រេចរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលេខ606.08លេខ607.08លេខ608.08លេខ609.08លេខ610.08ចុះថ្ងៃទី2ខែកញ្ញាឆ្នាំ2008របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងជាពិសេសបញ្ជីរាយនាមបេក្ខជនជាប់ឆ្នោតជាតំណាងរាស្ត្រអាណត្តិទី4តាមលំដាប់អាយុពីខ្ពស់មកទាបចុះថ្ងៃទី2ខែកញ្ញាឆ្នាំ2008របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក្នុងនាមខ្ញុំជាព្រឹទ្ធសមាជិករដ្ឋសភាខ្ញុំសូមប្រកាសនៅបញ្ជីរាយនាមបេក្ខជនជាប់ឆ្នោតជាតំណាងរាស្ត្រអាណត្តិទី4តាមលំដាប់អាយុពីខ្ពស់មកទាបដែលមានដូចតទៅ1ឯកឧត្តមជាសតភេទប្រុសអាយុ80ឆ្នាំពីគណៈបកប្រជាជនកម្ពុជា2សម្តេចអគ្គមហាពញាចក្រីហេងសំដិនភេទប្រុសអាយុ74ឆ្នាំពីគណៈបកប្រជាជនកម្ពុជា3ឯកឧត្តមគិតឈុនភេទប្រុសអាយុ74ឆ្នាំពីគណៈបកប្រជាជនកម្ពុជា4ឯកឧត្តមហោនំហងភេទប្រុសអាយុ73ឆ្នាំពីគណៈបកប្រជាជនកម្ពុជា5សម្តេចចៅវីរៈអង្គរៈវិរជ័យគង់សំអល់ភេទប្រុសអាយុ72ឆ្នាំពីគណៈបកប្រជាជនកម្ពុជា6ឯកឧត្តមលីសុនភេទប្រុសអាយុ70ឆ្នាំពីគណៈបកប្រជាជនកម្ពុជា7ឯកឧត្តមប៊ូថងភេទប្រុសអាយុ70ឆ្នាំពីគណៈប្រជាជនកម្ពុជា8ឯកឧត្តមនំចំហុយភេទប្រុសអាយុ69ឆ្នាំពីគណៈបកប្រជាជនកម្ពុជា9ឯកឧត្តមរតសរ៉ែនភេទប្រុសអាយុ68ឆ្នាំពីគណៈបកប្រជាជនកម្ពុជា10ឯកឧត្តមជិនកំស្រីភេទប្រុសអាយុ68ឆ្នាំពីគណៈបកប្រជាជនកម្ពុជា11ឯកឧត្តមខៃសំអល់ភេទប្រុសអាយុ68ឆ្នាំពីគណៈបកប្រជាជនកម្ពុជា12ឯកឧត្តមប៉ែនបញ្ញាភេទប្រុសអាយុ67ឆ្នាំពីគណៈបកប្រជាជនកម្ពុជា13ឯកឧត្តមជិនមុនសៀនភេទប្រុសអាយុ67ឆ្នាំពីគណៈបកប្រជាជនកម្ពុជា14ឯកឧត្តមហ៊ូស្រីភេទប្រុសអាយុ66ឆ្នាំពីគណៈបកប្រជាជនកម្ពុជា15ឯកឧត្តមអ៊ឹមឈុនលឹមភេទប្រុសអាយុ66ឆ្នាំពីគណៈបកប្រជាជនកម្ពុជា16ឯកឧត្តមអ៊ុនមីងភេទប្រុសអាយុ66ឆ្នាំពីគណៈបកប្រជាជនកម្ពុជា17ឯកឧត្តមសំរិទ្ធពេជ្រភេទប្រុសអាយុ66ឆ្នាំពីគណៈបកប្រជាជនកម្ពុជា18លោកចំទៀងអឹមរុនភេទស្រីអាយុ66ឆ្នាំពីគណៈបកប្រជាជនកម្ពុជា19ឯកឧត្តមយុសិនភេទប្រុសអាយុ66ឆ្នាំពីគណៈបកប្រជាជនកម្ពុជា20ឯកឧត្តមងួនញ៉ិលភេទប្រុសអាយុ66ឆ្នាំពីគណៈបកប្រជាជនកម្ពុជា21ឯកឧត្តមគុំញ៉ាញ់ភេទប្រុសអាយុ65ឆ្នាំពីគណៈបកប្រជាជនកម្ពុជា22ឯកឧត្តមសៅលីភេទប្រុសអាយុ65ឆ្នាំពីគណៈបកប្រជាជនកម្ពុជា23ឯកឧត្តមយូហុកគីភេទប្រុសអាយុ64ឆ្នាំពីគណៈបកនរោត្តមរណរិទ្ធ24ឯកឧត្តមត្រីឈៀងហួតភេទប្រុសអាយុ64ឆ្នាំពីគណៈបកប្រជាជនកម្ពុជា25ឯកឧត្តមសាយឈុំភេទប្រុសអា
ាយុ63ឆ្នាំពីគណៈបកប្រជាជនកម្ពុជា26ឯកឧត្តមហ៊ុនសែនភេទប្រុសអាយុ63ឆ្នាំពីគណៈបកប្រជាជនកម្ពុជា27ឯកឧត្តមប៉ាល់សំអឿនភេទប្រុសអាយុ63ឆ្នាំពីគណៈបកប្រជាជនកម្ពុជា28ឯកឧត្តមសុខកណ្ណភេទប្រុសអាយុ63ឆ្នាំពីគណៈបកប្រជាជនកម្ពុជា29លោកជំទាវទុំសាវឿនភេទស្រីអាយុ63ឆ្នាំពីគណៈបកប្រជាជនកម្ពុជា30ឯកឧត្តមទៀបបាញ់ភេទប្រុសអាយុ63ឆ្នាំពីគណៈបកប្រជាជនកម្ពុជា31ឯកឧត្តមសុខប៊ុនហុកភេទប្រុសអាយុ62ឆ្នាំពីគណៈបកប្រជាជនកម្ពុជា32ឯកឧត្តមសុខអេសានភេទប្រុសអាយុ62ឆ្នាំពីគណៈបកប្រជាជនកម្ពុជា33ឯកឧត្តមជាតិយាបភេទប្រុសអាយុ62ឆ្នាំពីគណៈបកប្រជាជនកម្ពុជា34ឯកឧត្តមនុតរំដួលភេទប្រុសអាយុ63ឆ្នាំពីគណៈបកសំរិទ្ធស៊ី35លោកជំទាវហ៊ូណូនភេទស្រីអាយុ61ឆ្នាំពីគណៈបកប្រជាជនកម្ពុជា36ឯកឧត្តមវ៉ាន់សេងលីភេទប្រុសអាយុ61ឆ្នាំពីគណៈបកប្រជាជនកម្ពុជា37ឯកឧត្តមទុំសិទ្ធីភេទប្រុសអាយុ61ឆ្នាំពីគណៈបកប្រជាជនកម្ពុជា38ឯកឧត្តមសុនសែនភេទប្រុសអាយុ61ឆ្នាំពីគណៈបកប្រជាជនកម្ពុជា39ឯកឧត្តមច័ន្ទសផានភេទប្រុសអាយុ61ឆ្នាំពីគណៈបកប្រជាជនកម្ពុជា40លោកជំទាវទៅសាវឿនភេទស្រីអាយុ61ឆ្នាំពីគណៈបកប្រជាជនកម្ពុជា41ឯកឧត្តមគូវ៉ាន់ភេទប្រុសអាយុ61ឆ្នាំពីគណៈបកសំរិទ្ធស៊ី42ឯកឧត្តមឆៃថនភេទប្រុសអាយុ61ឆ្នាំពីគណៈបកប្រជាជនកម្ពុជា43លោកជំទាវលីកំលៀងភេទស្រីអាយុ60ឆ្នាំពីគណៈបកប្រជាជនកម្ពុជា44ឯកឧត្តមឈីវ៉ាន់ដេតភេទប្រុសអាយុ60ឆ្នាំពីគណៈបកសំរងស៊ី45ឯកឧត្តមឌុលគឿនភេទប្រុសអាយុ60ឆ្នាំពីគណៈបកប្រជាជនកម្ពុជា46ឯកឧត្តមមុកម៉ារ៉េតភេទប្រុសអាយុ60ឆ្នាំពីគណៈបកប្រជាជនកម្ពុជា47ឯកឧត្តមច័ន្ទសរុនភេទប្រុសអាយុ60ឆ្នាំពីគណៈបកប្រជាជនកម្ពុជា48ឯកឧត្តមណៃពេណាភេទប្រុសអាយុ60ឆ្នាំពីគណៈបកប្រជាជនកម្ពុជា49លោកជំទាវនឹងសុផុនភេទស្រីអាយុ60ឆ្នាំពីគណៈបកប្រជាជនកម្ពុជា50ឯកឧត្តមញឹមវណ្ដាភេទប្រុសអាយុ60ឆ្នាំពីគណៈបកប្រជាជនកម្ពុជា51ឯកឧត្តមសោមចិនភេទប្រុសអាយុ60ឆ្នាំពីគណៈបកប្រជាជនកម្ពុជា52ឯកឧត្តមត្រាំអ៊ីតាក់ភេទប្រុសអាយុ60ឆ្នាំពីគណៈបកប្រជាជនកម្ពុជា53ឯកឧត្តមសូខុនភេទប្រុសអាយុ59ឆ្នាំពីគណៈបកប្រជាជនកម្ពុជា54ឯកឧត្តមសំរងស៊ីភេទប្រុសអាយុ59ឆ្នាំពីគណៈបកសំរងស៊ី55ឯកឧត្តមអង្គវត្តវត្តនាអង្គវងវត្តនាភេទប្រុសអាយុ59ឆ្នាំពីគណៈបកប្រជាជនកម្ពុជា56ឯកឧត្តមងំប៊ុនហេងភេទប្រុសអាយុ59ឆ្នាំពីគណៈបកប្រជាជនកម្ពុជា57ឯកឧត្តមប៊ុនឈិនភេទប្រុសអាយុ59ឆ្នាំពីគណៈបកប្រជាជនកម្ពុជា58លោកជំទាវសោមកំសួរភេទស្រីអាយុ59ឆ្នាំពីគណៈបកប្រជាជនកម្ពុជា59ឯកឧត្តមឃឹមយឹមចាញី
ភេទប្រុសអាយុ58ឆ្នាំពីគណៈបកប្រជាជនកម្ពុជា60ឯកឧត្តមសខេងភេទប្រុសអាយុ58ឆ្នាំពីគណៈបកប្រជាជនកម្ពុជា61ឯកឧត្តមសុខអានភេទប្រុសអាយុ58ឆ្នាំពីគណៈបកប្រជាជនកម្ពុជា62ឯកឧត្តមលឹងគិនហៅភេទប្រុសអាយុ58ឆ្នាំពីគណៈបកប្រជាជនកម្ពុជា63លោកជំទាវជូឡុងសូមរាភេទស្រីអាយុ58ឆ្នាំពីគណៈបកសំរងស៊ី64លោកជំទាវឈុនសរិមភេទស្រីអាយុ58ឆ្នាំពីគណៈបកប្រជាជនកម្ពុជា65ឯកឧត្តមញ៉ែមថាវីភេទប្រុសអាយុ58ឆ្នាំពីគណៈបកប្រជាជនកម្ពុជា66ឯកឧត្តមអនស៊ុំភេទប្រុសអាយុ58ឆ្នាំពីគណៈបកប្រជាជនកម្ពុជា67ឯកឧត្តមកៅសផលភេទប្រុសអាយុ57ឆ្នាំពីគណៈបកប្រជាជនកម្ពុជា68ឯកឧត្តមឈៀងវុនភេទប្រុសអាយុ57ឆ្នាំពីគណៈបកប្រជាជនកម្ពុជា69អុកក្របុនភេទប្រុសអាយុ57ឆ្នាំពីគណៈបកប្រជាជនកម្ពុជា70ឯកឧត្តមហេតខនភេទប្រុសអាយុ57ឆ្នាំពីគណៈបកប្រជាជនកម្ពុជា71ឯកឧត្តមវិនខនភេទប្រុសអាយុ57ឆ្នាំពីគណៈបកប្រជាជនកម្ពុជា77សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនភេទប្រុសអាយុ57ឆ្នាំពីគណៈបកប្រជាជនកម្ពុជា73ឯកឧត្តមអ៊ីឈៀនភេទប្រុសអាយុ57ឆ្នាំពីគណៈបកប្រជាជនកម្ពុជា74ឯកឧត្តមចំប្រសិទ្ធភេទប្រុសអាយុ57ឆ្នាំពីគណៈបកប្រជាជនកម្ពុជា75ឯកឧត្តមខៀវកញ្ញារិទ្ធភេទប្រុសអាយុ57ឆ្នាំពីគណៈបកប្រជាជនកម្ពុជា76លោកជំទាវឡុងសខនភេទស្រីអាយុ57ឆ្នាំពីគណៈបកប្រជាជនកម្ពុជា77ឯកឧត្តមជាសុផារ៉ាភេទប្រុសអាយុ56ឆ្នាំពីគណៈបកប្រជាជនកម្ពុជា78ឯកឧត្តមស្មានទៀតភេទប្រុសអាយុ56ឆ្នាំពីគណៈបកប្រជាជនកម្ពុជា79លោកជំទាវខុនសូដារីភេទស្រីអាយុ56ឆ្នាំពីគណៈបកប្រជាជនកម្ពុជា80ឯកឧត្តមហ៊ុនសវណ្ណភេទប្រុសអាយុ56ឆ្នាំពីគណៈបកប្រជាជនកម្ពុជា81លោកជំទាវបួងវណ្ណាភេទស្រីអាយុ55ឆ្នាំពីគណៈបកប្រជាជនកម្ពុជា82ឯកឧត្តមចាយសង្យុនភេទប្រុសអាយុ55ឆ្នាំពីគណៈបកប្រជាជនកម្ពុជា83លោកជំទាវគួយសំអាងភេទស្រីអាយុ55ឆ្នាំពីគណៈបកប្រជាជនកម្ពុជា84ឯកឧត្តមកុំសុខាអត់មានទេហ៎និយាយនេះទេកុំសុខាភេទប្រុសអាយុ55ឆ្នាំពីគណៈបកសិទ្ធិនោះ7085លោកជំទាវម៉ែនសំអនភេទស្រីអាយុ55ឆ្នាំពីគណៈបកប្រជាជនកម្ពុជា86ឯកឧត្តមដឹងធូតភេទប្រុសអាយុ55ឆ្នាំពីគណៈបកប្រជាជនកម្ពុជា87លោកជំទាវមួសុខួរភេទស្រីអាយុ54ឆ្នាំពីគណៈបកសំរាស៊ី88លោកជំទាវចែមសវៃភេទស្រីអាយុ54ឆ្នាំពីគណៈបកប្រជាជនកម្ពុជា89ឯកឧត្តមឥតសំហេងភេទប្រុសអាយុ54ឆ្នាំពីគណៈបកប្រជាជនកម្ពុជា90ឯកឧត្តមនៅសំភេទប្រុសអាយុ54ឆ្នាំពីគណៈបកប្រជាជនកម្ពុជា91ឯកឧត្តមប៉ែនស៊ីម៉ុនភេទប្រុសអាយុ55ឆ្នាំពីគណៈបកប្រជាជនកម្ពុជា92ឯកឧត្តមសុទ្ធសំអេងភេទប្រុសអាយុ53ឆ្នាំពីគណៈបកប្រជាជនកម្ពុជា93ឯកឧត្តមសុនកិនថោភេទប្រុសអាយុ53ឆ្នាំពីគណៈបកប្រជាជនកម្ពុជា94លោកជំទាវពតពើងភេទស្រីអាយុ53ឆ្នាំពីគណៈបកសំរងស៊ី
ตั้งสปรัมลูกจึงตีทักลามีเพศไรอายุ53ปีคณะปะซัมรังสีตั้งสปรมวยไอ้อดอมซัมเฮนเพศเพราะอายุ53ปีคณะปะปีจุนกัมพูชีตั้งสปรมเบลไอ้อดอมโซนชัยเพศเพราะอายุ53ปีคณะปีคณะปะซัมรังสี ตั้งสับปะรดไอ้อดอมไอคอนเพศเพราะอายุ53ปีคณะปะปีจีจุนกัมพูชีตั้งสับปะรดไอ้อดอมจันเจงเพศเพราะอายุ53ปีคณะปะซัมรังสีมรอยไอ้อดอมเสียงนำเพศเพราะอายุ53ปีคณะปะปีจีจุนกัมพูชีมรอยมวยไอ้อดอมกุ๊กมูลี เพศเพราะอายุ53ปีกนักปะคนสิงไปมรอยปีไอ้อดอมยักษ์บนชัยเพศเพราะอายุ53ปีกนักปะคนสิงไปมรอยใบไอ้อดอมกุมสู่พีรัตเพศเพราะอายุ53ปีกนักปะสัมฤทธิ์มรอยบุญไอ้อดอมแมงโซธาวัฒนะรัต วัตรวัตรเพศเพราะอายุ48ปีคณะปะสัมฤทธิ์100ปรัมไอ้อดอมยืนทารอเพศเพราะอายุ48ปีคณะปะสัมฤทธิ์100ปรัมไอ้อดอมแย่งปนฤทธิ์เพศเพราะอายุ48ปีคณะปีคณะปะสิบมนุษย์100ปรัมเปิลไอ้อดอมเจียมจันนีเพศเพราะอายุ48ปีคณะปะสัมฤทธิ์ 108ไอ้อดอมลีนรุ่นเพศเพราะอายุ48ปีคณะปะปีจีจุนกัมพูชี109ไอ้อดอมซาลานีเพศเพราะอายุ48ปีคณะปะนโยอาปีคณะปะนโรดัมรังเดช110ไอ้อดอมชิงกตาเพศเพราะอายุ48ปีคณะปะสัมรังสี มรดกมุ่ยลูกจงติวแกสวรรค์รอดเพศไรอายุ48ปีคณะปะสัมรังสี110ปีไอ้ดำมายมูนิวันเพศเพราะอายุ48ปีคณะปะสัมรังสี111ไอ้ดำยุ่มสวรรค์เพศเพราะอายุ48ปีคณะปะสัมรังสี112 ไอ้อดอมเอชัยเอียนเพศเพราะอายุ48ปีคณะปะสัมรังสี115ไอ้อดอมกุยบุญเรือนเพศเพราะอายุ48ปีคณะปะสัมรังสี116ปรัมไอ้อดอมกุยจันฤทธิ์เพศเพราะอายุ36ปีคณะปะสัมรังสี116ปรัมลูกจงติว ลีสไรวินาเพศไรอายุ38ปีคณะปะสัมรังสี115ไอ้อดอมลงรีเพศเพราะอายุ38ปีคณะปะสัมรังสี116ไอ้อดอมโตวันจังเพศเพราะอายุ38ปีคณะปะสัมรังสี120 ไอ้ยาดอมตึงบุญเฮอร์เพศเพราะอายุ38ปีคณะปะสัมรังสี115ไอ้ยาดอมกุ้งบุราเพศเพราะอายุ38ปีคณะปะสัมรังสี116ไอ้ยาดอมคึมหลักปี เพศเพราะอายุ38ปีคณะปะสัมรังสีทรงจุลีบสุธาบัญชีเรียงเรียงใบบานอ่านใบขนมนี้ตาเรียงสำได้ไอ้ดอมหรือลูกจุลีบนะมึงบานดึงชมูดได้หรือตีโดยอดมีนโดยได้เลยทรงทักกุ๊บจมูก ประสันบาเมียนชมูตรมไตรหุ่ยหายขยมทรงประกาศจีอลาลัทธาชมูเปกจุนจบชนาวเจดดังนางเรียกในคณะกรรมาธิการจีอิริจำกาบอชนาว
បានបញ្ជូនមកត្រូវបានសម្លេចអំពីសុពលភាពនៃអាណត្តិរបស់សមាជិកនីមួយៗនៅថ្ងៃពុទ្ធទី24ខែកញ្ញាឆ្នាំ2008សូមអបអរសាទរ